大家好，欢迎大家来汉语课。今天大家来学 HSK1 课。大家开始学。សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ថ្នាក់ភាសាចិន HSK1 ថ្ងៃនេះផងដែរអឺអ្នកទាំងអស់គ្នានឹងមករៀននៅមេរៀនអឺសៀវភៅ HSK1 ចាប់ផ្ដើមរៀនទាំងអស់គ្នា大家好សួស្តីអ្នកទាំងអស់គ្នាអឺអ្នកទាំងអស់គ្នារៀនជាមួយនឹងខ្ញុំអឺនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាអឺនិយាយជាភាសាខ្មែរដែលបកប្រែពាក្យនិងនិយាយឃ្លាអឺបន្ខ្លីៗដែលងាយស្រួលយល់ប្រើប្រាស់ប្រចាំថ្ងៃផងដែរហើយរៀនជាមួយនឹងខ្ញុំគឺរៀនជាមួយនឹងខ្ញុំគឺនឹងខ្ញុំអត់ប្រកាសអ្នកទាំងអស់គ្នារៀនមួយថ្ងៃហ្នឹងឲ្យបានពាក្យច្រើននោះទេគឺយើងរៀនម្ដងបន្តិចម្ដងបន្តិចដើម្បីសន្សំពាក្យហ្នឹងឲ្យកាន់តែច្រើនដើម្បីយើងចេះនិយាយចេះប្រើប្រាស់បានច្រើនផងដែរ OK អ្នកគ្នាឥឡូវយើងចាប់ផ្ដើមចូលទៅដល់មេរៀនទី1តែក្នុងភាសាចិនគឺយើងអាចអានថា第一课第一课មានន័យថាមេរៀនទី1អញ្ចឹងចំណងជើងរបស់យើងគឺគេដាក់ថា你好你好ដែលមានន័យជាភាសាខ្មែរថាសួស្តីអញ្ចឹងមុននឹងចូលទៅដល់មេរៀនខ្លឹមសារនៃមេរៀនអ្នកទាំងអស់គ្នាគួរតែស្វែងយល់នៃចំណងជើងនៃមេរៀនឲ្យបានដឹងជាមុនសិនអញ្ចឹងពាក្យថា你好ពីរម៉ាត់ហ្នឹងគឺយើងប្រើក្នុងការប្រើប្រាស់ក្នុងការសួស្តីទៅកាន់នរណាម្នាក់អញ្ចឹងនៅពេលដែលយើងជួបអឺនរណាម្នាក់ដូចជាមិត្តភ័ក្តិអីចឹងដូចជាបងប្អូនអីចឹងទៅគឺយើងចង់និយាយពាក្យសួស្តីទៅកាន់គាត់ហ្នឹងលើកឧទាហរណ៍ចំពោះការប្រើភាសាខ្មែរសួស្តីទៅកាន់ពួកគាត់ណាចឹងយើងប្រើពាក្យសួស្តីប៉ុន្តែបើចំពោះយើងអឺប្រើពាក្យជាភាសាចិនគឺយើងប្រើពាក្យថា你好你好ចឹងពាក្យថា你好នឹងគឺប្រើសួស្តីទៅកាន់គ្នាទៅវិញទៅមកនៅពេលដែលជួបគ្នាអញ្ចឹងយើងចូលទៅដល់អឺរមាំងទី1មុននឹងចូលទៅដល់រមាំងទី1យើងមើលយើងមើលទៅកាន់ពាក្យថា new word ពាក្យថ្មីសម្រាប់រៀននៅក្នុងថ្ងៃនេះផងដែរអញ្ចឹងពាក្យទី1ពាក្យថា你បកប្រែថាអ្នកជាភាសាខ្មែរវាដើរតួនាទីជា pronoun ជាប្រធានដែលនៅមុខអឺនៅមុខ verb អញ្ចឹងមានន័យថាពាក្យថា你ហ្នឹងប្រែថាអ្នកអញ្ចឹងវាតែតែនៅមុខគេវាដើរតួជាប្រធានឡើងឯងហើយមួយទៀតពាក្យថា好好មានន័យថាដាក់ពាក្យជា adjective ដែលមានន័យថាល្អ good អីចឹងទៅអញ្ចឹងយើងមើលឃ្លាសន្ទនារវាងបុរសពីរនាក់ហ្នឹងគាត់សន្ទនាគ្នាអញ្ចឹងអឺប្រយោគ A ដែលដែលនិយាយថា你好សួស្តីប្រយោគ B តវិញ你好ចឹងកន្លែងហ្នឹងគឺចង់បញ្ជាក់ទៅកាន់អ្នកទាំងអស់គ្នាឲ្យបានដឹងថារវាងបុរសពីរនាក់ហ្នឹងគាត់បានជួបគ្នាហើយគាត់បាននិយាយពាក្យសួស្តីទៅកាន់គ្នាទៅវិញទៅមកអញ្ចឹងតើបុរស A គាត់និយាយថា你好តែបុរស B គាត់និយាយតបទៅវិញថា你好អញ្ចឹងគាត់សួស្តីនៅពេលដែលជួបគ្នានៅនឹងគឺជាការប្រើប្រាស់ពាក្យថា你好នៅក្នុងភាសាចិនឥឡូវយើងចូលទៅដល់រមាំងទី2ដែលមានពាក្យចំនួន2ទៀតគឺមានពាក្យថា您និងពាក្យថា你們អញ្ចឹងពាក្យថា您គឺយើងបកប្រែថាអ្នកដូចជាពាក្យថា你ដែរយេតានសឺប៉ុន្តែពាក្យថា你យើងប្រើចំពោះអ្នកដែលមានអាយុប្រហាក់ប្រហែលជាមួយនឹងយើងអាចថាក្មេងអាចថាវ័យកណ្ដាលប៉ុន្តែបើចំពោះពាក្យថា您គឺយើងប្រើចំពោះចាស់ប្រធាចារ្យដែលមានអាយុច្រើនប្រើក្នុងការនិយាយទៅផ្ដល់នៅការគួសមទៅលើមនុស្សចាស់នឹងយើងប្រើពាក្យថា您គឺយើងមិនអាចប្រើពាក្យថា你បានទេហើយមួយទៀតគឺបើមួយទៀតគឺពាក្យថា你們你們មានន័យថាពួកយើងមួយទៀតផងដែរគឺពាក្យថា你們មានន័យថាពួកយើង យើងក៏លេចទៅមើលឃ្លាដែលគាត់និយាយជាមួយគ្នាអឺសន្ទនាគ្នាអញ្ចឹងដែលប្រយោគ A ក៏អឺប្តីប្រពន្ធពីរនាក់ហ្នឹងគាត់និយាយទៅកាន់ចាស់ប្រធាចារថា您好您好សួស្តីអ្នកអញ្ចឹងគាត់និយាយពាក្យហ្នឹងគឺទៅកាន់ចាស់ប្រធាចារដោយប្រើពាក្យ您គឺបង្ហាញនៃការគោរពទៅកាន់មនុស្សចាស់ហើយចំពោះចាស់ប្រធាចារវិញគាត់បាននិយាយទៅកាន់ប្តីប្រពន្ធនឹងថា你们好គាត់ថាសួស្តីពួកអ្នកអញ្ចឹងទៅអឺយើងលើកលែងទៅមើលរម៉ាំងទី3តកតងទៅនឹងយួរគឺមានពាក្យដូចជាពាក្យថា对不起对不起មានន័យថាសុំទោសអញ្ចឹងប្រើចំពោះអ្វីមួយដែលយើងធ្វើខុសទៅលើគេប៉ះទៅលើគេអញ្ចឹងទៅគឺយើងប្រើពាក្យថា对不起យើងមានន័យថាសុំទោសហើយមួយទៀតពាក្យថា没关系没关系មានន័យថាមិនអីទេអញ្ចឹងណាបើយើងពេលពេលគេសួរថាកាត់អីអត់អញ្ចឹងយើងយើងឆ្លើយថា没关系មិនអីទេអត់កាត់អីទេអញ្ចឹងទៅហើយយើងមើលប្រយោគដែលគេសន្ទនាគ្នាអញ្ចឹងប្រយោគ A គេនិយាយថា对不起对不起សុំទោសហើយប្រយោគ B គេនិយាយថា没关系没关系ចឹងប្រយោគ A គឺនិយាយថាសុំទោសដែរសុំទោសទៅកាន់អឺអ្នកអឺ B អញ្ចឹងប្រយោគ B អញ្ចឹងដល់ប្រយោគ B និយាយថា没关系មានថាអត់អីទេអញ្ចឹងដល់ពេលដែលមនុស្សម្នាក់និយាយសុំទោសទៅមនុស្សម្នាក់ទៀតគឺនិយាយថាមិនអីទេOK ឥឡូវអ្នកទាំងអស់គ្នាបន្ទាប់ពីបានរៀននៅមេរៀនទី1ហ្នឹងអ្នកទាំងអស់គ្នាត្រូវតែយកនៅឃ្លាខ្លីៗដែលងាយចងចាំដំបូងឡើងហ្នឹងយកទៅហាត់និយាយហើយហាត់សរសេរវាមួយពាក្យហ្នឹងយ៉ាងតិចក៏បាន5 6ជួរដែរដើម្បីឲ្យចាំដៃអ្នកអក្សរចិនព្រោះអីការរៀនភាសាចិនគឺយើងពឹងទៅលើការតស៊ូពឹងទៅលើការព្យាយាម努力ចឹងនេះថាព្យាយាមអឺសន្សំពាក្យហ្នឹងបន្តិចម្ដងបន្តិចម្ដងសន្សំឃ្លាម្ដងម្ដងហើយយកវាមកនិយាយជារាល់រៀងរាល់ថ្ងៃទៅអឺទើបធ្វើឲ្យយើងហ្នឹងឆាប់ចេះភាសាចិនផងដែរអញ្ចឹងអ្នកនរគ្នារៀនដំបងដំបងអញ្ចឹងគឺវារៀងពិបាកអានតិចហើយឬក៏ពិបាកក្នុងការអានពិបាកក្នុងការនិយាយដោយសារតែយើងអត់ទម្លាប់និយាយដល់ពេលដែលយើងទម្លាប់និយាយភាសាចិនយូរយូរទៅគឺវាគឺអមាត់របស់យើងគឺ direct តាមហ្នឹងហើយហើយចំពោះអឺប្រយោគខ្លីៗរៀនថ្ងៃហ្នឹងអ្នកនរគ្នាអាចយកទៅកត់ហើយនឹងរៀននិយាយចំពោះជាមួយដៃគូអ្នកទាំងអស់គ្នាទៅហើយខ្ញុំក៏ការបង្រៀនរបស់នាងខ្ញុំក៏បានដល់ទីបញ្ចប់ផងដែរអឺ希望大家不要介意សង្ឃឹមថាអ្នកទាំងអស់គ្នាកុំប្រកាន់បើសិនមកមានកំហុសខុសឆ្គងនៅត្រង់កន្លែងណាមួយអឺ大家再见大家再见អឺអឺជំរាបលាអ្នកទាំងអស់គ្នាហើយជួបគ្នាថ្ងៃស្អែកផងដែរអឺនឹងការនឹងមេរៀនបន្តទៀតតកតងទៅនឹងលំហាត់អីផងដែរអញ្ចឹងអឺ再见大家 goodbye goodbye អ្នកទាំងអស់គ្នាជំរាបលា។